នៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីប្រកាសថ្ងៃទី7ខែកក្កដាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមសិលឹមសៃកុមាសិតអព្បញ្ញត្តិរដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារឯកឧត្តមសិលឹមសៃបានគោរព ពอม្នំនៅការបដំផ្ញើសួរសុកតុកពីឯកឧត្តមប្រធាននីតិប្បញ្ញត្តិនិងឯកឧត្តមនាយករដ្ឋមន្ត្រីឡាវជូនដល់សម្ដេចតេជោនិងបានសម្ដែងនៃការអបអរសាទរជូនដល់សម្ដេចតេជោនិងគណៈបកប្រជាជនកម្ពុជាដែលទទួលបានជោគជ័យយ៉ាងត្រចះត្រចង់នៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់កន្លងមក អាយកាដំបន្តថាលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ញ៉េពេលកុនឡមុកនេះគឺឆ្លុះបញ្ចាំងនៅចំណេះចិត្តរបស់ប្រជាជនលើការដឹកនាំនៅនយោបាយដ៏ត្រឹមត្រូវរបស់សម្តេចតេជោអាយកាដំសិលំសាយក៏បានសម្ដែងនៅការអបអរសាទរជួនចំពោះសម្តេចតេជោដែលដឹកនាំអាស៊ានទៅទូលបំចូកជ័យអាយកាដំសិលំសាយបន្តថាប្រទេសឡាវប្រាជ្ញាគំត្រូវកម្ពុជាក្នុងការដឹកនាំជាប្រធានអាស៊ានជាពិសេសវិធីសាស្ត្រនៃការរបស់កម្ពុជាក្នុងការស្វែងរកដំណោះស្រាយលើបញ្ហាប្រទេសមីយ៉ាន់ម៉ា ឆ្លៀតនៅក្នុងឱកាសនោះដែរឯកឧត្តមសិលឹមសៃបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះជួនចម្ពោះសម្តេចតេជោរ ئيس រដ្ឋាភិបាលកម្ពុជាដែលបានបន្តជួយដល់ប្រទេសឡាវក្នុងការទប់ស្កាត់ការរេចរាយដែរនៃជំងឺ Covid-19 និងរួមទាំងវិស័យដទៃទៀតឯកឧត្តមក៏បានគោរពសំអនុសាសណែនាំដល់គពងខ្ពស់ពីសម្តេចតេជោធ្វើយ៉ាងណាឲ្យតំណៈតំណងនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកាន់តែប្រសើរឡើងមុនពេលប្រជុំគណៈកម្មការចម្រុះសម្រាប់កិច្ចសហប្រតិបត្តិការជួយពីគីកម្ពុជាឡាវ ជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរគុណចំពោះអាយ៉េដាំសិលឹមសៃដែលបានពំ្នាំមកជួនសម្ដេចតេជោក្នុងការប្រ dam ផ្ញើសួរសុខទុក្ខពីអាយ៉េដាំប្រធានាធិបតីនិងអាយ៉េដាំរដ្ឋមន្ត្រីឡាវសម្ដេចតេជោក៏បានថ្លែងអំណរគុណផងដែរជូនចំពោះអាយ៉េដាំសិលឹមសៃចំពោះការសម្ដែងក្នុងការអបអរសាទរពិលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខមសង្កាត់ក្នុងការគ្រប់គ្រងកម្ពុជាក្នុងការដឹកនាំអាស៊ានជាពិសេសក្នុងការស្វែងរកតំណស្រ័យឲ្យប្រទេសមីយ៉ាន់ម៉ា សម្ដេចតេជោមានប្រសាសន៍ថាចំពោះកិច្ចសហប្រតិបត្តិការទេសចរណ៍ភិក្ខីកម្ពុជាឡាវយើងគប្បីរួមគ្នាវិបត្តិនៃនិងដាក់ចេញនៅនយោបាយជួយគ្នាទៅវិញទៅមកនិងបំពេញឲ្យគ្នាទៅវិញទៅមកដើម្បីផលប្រយោជន៍នៃប្រទេសទាំងពីរ ស្មេចករឡាហោមសខេងតតួជូបវិភាសាការងារជាមួយអាយការដ្ឋតូតនៅសាធារណរដ្ឋអ៊ីស្លាមប៉ាគីស្ថានប្រចាំកម្ពុជាស្មេចករឡាហោមសខេងអបនយុគ្ររដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงមហាផ្ទៃ បានអញ្ជើញទៅជួបពិភាក្សាកាងាជាមួយអៃហ្គូដំហ្សាហីរ៊ុឌីនបាបាហ្សាហ៊ីមអៃអកៈរដ្ឋទូតវិសាមញនឹងពេញសមត្ថភាពនៃសាធារណរដ្ឋអ៊ីស្លាមប៉ាគីស្ថានចូលជួបសម្ដែងការគួរសមនាវិមានរដ្ឋសភីជាកិច្ចចាប់ផ្ដើមចំនួនពិភាក្សានេះឱកាសនោះ សម្ដេចក្រឡាហមសខេងបានសម្ដែងនូវការស្វាគមន៍ក៏ដូចជាសូមយកឱកាសនេះដង្ហែតាមព្រះមហាក្សត្រនៃប្រទេសរាជាណាចក្រកម្ពុជានឹងចូលរួមជាមួយរាជរដ្ឋាភិបាលកម្ពុជាស្វាគមន៍នឹងអបអរសាទរអៃកូដំសាហីរូឌីនបាបាសាហ៊ីមដែលត្រូវបានតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញប្រចាំព្រះរាជាណាចក្រកម្ពុជាសម្ដេចបានជូនពរអៃកូដំទទួលបានជោគជ័យនៅក្នុងបេសកកម្មការទូតដ៏ឧត្តុង្គឧត្តមនៅកម្ពុជាតាមរយៈប្រវត្តិនៃកិច្ចតំណាក់តំណងការទូតរវាងប្រទេសទាំង ពីប្រមាណ70ឆ្នាំមកនេះតែមានភាពល្អប្រសើរហើយសម្ដេចផ្ទាល់ក៏បានបន្តខិតខំរីករោទ៍វិធីដើម្បីធ្វើយ៉ាងណាពង្រឹងក្នុងកិច្ចសហប្រតិបត្តិការរវាងភៀកគីទាំងពីរផ្អែកទៅលើមូលដ្ឋាននៃទំនាក់តំនងដ៏ល្អស្រាប់រវាងប្រទេសទាំងពីរផងដែរសម្ដេចក៏លោកហាំសោកខេងក៏បានជម្រាបជូនអាយកូដាំអាយអកេររដ្ឋទូតដែលថាសម្ដេចបានដឹងថាប្រជាជនប៉ាគីស្ថានប្រមាណជាង90%ជាអ្នកកាន់សាសនាមូស្លីមខាងនៅកម្ពុជាក៏មានប្រជាពលរដ្ឋខ្មែរអ៊ីស្លាមផងដែរ ហើយប្រជាពលរដ្ឋខ្មែរអ៊ីស្លាមបច្ចុប្បន្ននេះជាពិសេសនៅក្រៅឆ្នាំ1979រហូតមកដល់ពេលនេះគឺថាបានរស់នៅយ៉ាងសក្ដិដំនៅក្នុងសង្គមជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលកាន់សាសនាដទៃទៀតហើយរាជរដ្ឋាភិបាលកម្ពុជាក៏យកចិត្តទុកដាក់និងកត់គូលដល់សក្ដិទុករបស់ប្រជាពលរដ្ឋខ្មែរកាន់សាសនាអ៊ីស្លាមដោយប្រជាពលរដ្ឋខ្មែរដទៃទៀតផងនៅក្នុងសង្គមមិនតែប៉ុណ្ណោះរាជរដ្ឋាភិបាលកម្ពុជាតែងតែបំផុសក៏ដូចជាគៀងគងការចូលរួមចំណែកពីគ្រប់មជ្ឈដ្ឋានក្នុង សង្គមរួមបីចូលទាំងប្រជាពលរដ្ឋខ្មែរដែលកាន់សាសនាអ៊ីស្លាមផងដែរដើម្បីចូលរួមចំណាយដល់ដំណើរការកសាងអភិវឌ្ឍសង្គមជាតិទាំងអស់គ្នា ជាការឆ្លើយតបឯកឧត្តមសាហីរូឌីនបាបាសាហ៊ីមបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនឹងឯកភាពចំពោះការលើកឡើងរបស់សម្ដេចករឡាហោមជាពិសេសអរគុណចំពោះ piece របស់សម្ដេចដែលបានលើកឡើងពាក់ព័ន្ធទៅនឹងទំនាក់ទំនងការទូតរយៈពេលប្រមាណ70ឆ្នាំរវាងប្រទេសទាំងពីរឯកឧត្តមក៏បានលើកឡើងថាប្រទេសប៉ាគីស្ថានគឺជាប្រទេសមួយក្នុងចំណោមប្រទេសតិចតួចបំផុតនៅក្នុងសកលលោក ដែលបានតតួស្គាល់នៅអធិបតេយភាពរបស់កម្ពុជាមុនគេជាពិសេសនៅក្រៅការដួលរំលំនៃរបបប្រល័យពូជសាសន៍ ឯកឧត្តមក៏បានយកឱកាសនេះថ្លែងនាការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការគ្រប់គ្រងជំងឺ Covid-19 ប្រកបដោយប្រសិទ្ធភាពឯកឧត្តមក៏បានជំរាបជូនផងដែរថាក្នុងអាណត្តិនៃបេសកកម្មការទូតនេះឯកឧត្តមនឹងបន្តធ្វើការជាមួយនឹងភ្នាក់ងារកម្ពុជាក្នុងនោះក៏ខិតខំប្រឹងប្រែងពង្រឹងនិងពង្រីកថ្មីទៀតនៅកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌនៃការទូតខុសត្រូវនៃกระทรวงមកហាផ្ទៃជាមួយនឹងភ្នាក់ងារប៉ាគីស្ថានឯកឧត្តមក៏បានបង្ហាញ នៅគំនិតព្រួយផ្ដាំក្នុងការពង្រេតកិច្ចសហប្រតិបត្តិការរវាងក្រសួងមហាផ្ទៃកម្ពុជាជាមួយនឹងក្រសួងពាក់ព័ន្ធរបស់ភៀគីប៉ាគីស្ថានដែលក្នុងនោះភៀគីទាំងពីរអាចពិនិត្យលទ្ធភាពក្នុងការបង្កើតឲ្យមានជាអនុសារណៈនៃកិច្ចសហប្រតិបត្តិការដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការរវាងភៀគីទាំងពីរថែមមួយកម្រិតទៀត សម្ដេចករាជハមក៏បានថ្លែងអំនគរចំពោះគំនិតផ្តួចផ្តើមដ៏មានសារៈសំខាន់របស់អេកូដ ਾਮ ឯកអក្សរធទូតក្នុងការជំរុញលើកកម្ពស់ទំនាក់ទំនងក្នុងក្របខ័ណ្ឌកាងងារនិងការទទួលខុសត្រូវរបស់ក្រសួងមហាផ្ទៃកម្ពុជាជាមួយនឹងសមាភាកីប៉ាគីស្ថានដោយសម្ដេចស្វាកុមនៅគំនិតផ្តួចផ្តើមនេះនឹងស្នើដល់មន្ត្រីអង្គភាពជំនាញនៃភាគីទាំងពីរបន្តពិនិត្យពិភាក្សាបន្ថែមទៅលើកាងងារនេះ ប្រចាំទូរទស្សន៍និកជនជីវតិគ្រប់នៅថ្ងៃនេះផងដែរសម្តេចក្រលាហោមសុខអញ្ជើញបិទសន្និបាតបូកសរុបការងាររៀបចំកិច្ចឆ្នោតជ្រើសរើសក្រុមប្រតិសាឃុំសង្កាត់អាណត្តិទី5ពិធីបិទសន្និបាតបូកសរុបការងាររៀបចំកិច្ចឆ្នោតជ្រើសរើសក្រុមប្រតិសាឃុំសង្កាត់អាណត្តិទី5ត្រូវបានប្រារព្ធពិធីបិទនៅព្រឹកថ្ងៃទី7ខែកក្ដាឆ្នាំ2022 ក្រមមដ្ឋបតីភាពសម្ដេចក្រឡាហមសោកខេងអពនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงមហាផ្ទៃស្ថិតនៅក្នុងក្រុងព្រះសីហនុខេត្តព្រះសីហនុ បន្ទាប់ពីឯកឧត្តមទេពនិថាអក្យលិកាទីកានៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកកជបបានធ្វើការជំរាបជូនពីដំណើរការអង្គសន្និបាតបកสรุปការងាររយៈពេល2ថ្ងៃរួចមកដែលអង្គសន្និបាតបានដំណើរការទៅដើម្បីត្រួតពិនិត្យការងារផ្លាស់ប្តូរយុបល់ចែកក្រុមលេចបត់ពីសោតលល្អល្អព្រមទាំងវិយដំឡៃលឺចំណុចខ្លាំងចំណុចខ្សោយការខ្វះខាត ដើម្បីបង្កើនការយល់ដឹងពង្រឹងកិច្ចសហការនិងអនុវត្តសម្ដៅកែលម្អៀបចំការបោះឆ្នោតនេះពេលកំុខឲ្យកាន់តែប្រសើរឡើងថែមទៀតទុរិច្មកថ្លែងនៅក្នុងនាមរដ្ឋាភិបាលកម្ពុជាក៏ដូចជាក្រសួងមហាផ្ទៃសម្តេចក្រឡាហោមសុខេងបានថ្លែងក្នុងការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំនិងមន្ត្រីកោជបគ្រប់លំដាប់ថ្នាក់អញ្ញាធិរកងកម្លាំងមានសមត្ថកិច្ចគណៈបកនយោបាយនានាអ្នកសង្កេតការណ៍ជាតិអន្តរជាតិ អ្នកពពាន់នេនីព្រមទាំងបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមអនុវត្តនិងគ្រប់ច្បាប់បោះឆ្នោតបົດបញ្ជានីតិវិធីនឹងក្រមសិលធម៌សម្រាប់ការបោះឆ្នោតប្រកបដោយស្មារតីទទួលខុសត្រូវនិងភាពថ្លៃថ្នូរធ្វើឲ្យការបោះឆ្នោតជ្រះរះក្នុងការប្រក្សាគុំសង្កាត់អាណត្តិទី5នេះទទួលបាននៅលទ្ធផលដែលល្អប្រសើរទាំងនៅលើទឹកទតិភិបច្បាប់ទាំងលើទឹកទតិភិបបច្ចេកទេសក្រមបរិយាកាសសន្តិភាពមានស្ថិរភាពនយោបាយសន្តិសុខសំដាប់ធ្នាប់និងមានសុវត្ថិភាពយ៉ាងល្អប្រសើរ សម្ដេចក្រឡាហមសុខេងមានប្រសាសន៍លើកឡើងបន្តទៀតថារាជរដ្ឋាភិបាលកម្ពុជាមានការទទួលខុសត្រូវខ្ពស់ក្នុងការលើកកម្ពស់ដំណើរការនៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកក្នុងការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាក្នុងនោះការទទួលខុសត្រូវជាចម្បងចម្បងរបស់រាជរដ្ឋាភិបាលកម្ពុជាគឺធានារក្សាពង្រឹងសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍសង្គមលើគ្រប់វិស័យ សម្ដេចក្រឡាハមសុខេងក៏បានគូបញ្ជាអំពីគលការដ៏សំខាន់មួយចំនួនក្នុងចំណោមគលការសំខាន់សំខាន់នានាពាក់ព័ន្ធការធានាជាតិរាជភាពនៃដំណើរការបោះឆ្នោតដោយផ្ទាល់និងមិនផ្ទាល់ស្របតាមគលការនៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកទាំងនៅថ្នាក់ជាតិនិងនៅថ្នាក់ក្រមជាតិដែលក្នុងនោះការបោះឆ្នោតតាមគលការលទ្ធិប្រជាធិបតេយ្យសេរីពហុបកគឺជាដំណើរការប្រកួតប្រជែងដ៏ស្រួលស្រាលរវាងគណៈបកនយោបាយនិងបក្ខជននៃគណៈបកនយោបាយនានា ដើម្បីកាន់កាប់អំណាចទាំងនៅផ្នែកនេវធ្នាក់ជាតិក៏ដូចជានៅថ្នាក់ក្រមជាតិនៅថ្នាក់គុំសង្កាត់ក្រោយពីការប្រកាសលទ្ធផលបោះឆ្នោតបេក្ខជនជាប់ឆ្នោតមកពីគណៈបកផ្សេងផ្សេងគ្នានឹងคลายទៅជាក្រមប្រកាសគុំសង្កាត់គឺជាអនុធិសាទរណៈដែលមានកតាបកិច្ចតាមផ្លូវច្បាប់ធ្វើជាតំណាងរបស់ប្រជាពលរដ្ឋនៅក្នុងគុំសង្កាត់របស់ខ្លួនដើម្បីការពារបំរើផលប្រយោជន៍របស់ប្រជាពលរដ្ឋទាំងអស់គឺមិនប្រកានតែជាតំណាងឲ្យប្រជាពលរដ្ឋដែលគាំទ្រគណៈបកខ្លួននោះឡើយ ឯដូចនេះសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតដែលមកពីគណៈបកផ្សេងផ្សេងគ្នាត្រូវខិតខំសម្រពសម្រួលធ្វើការជាមួយគ្នាដើម្បីបម្រើប្រជាពលរដ្ឋគ្រប់គ្រប់រូបនៅក្នុងខុមសង្កាត់របស់ខ្លួនដោយមិនត្រូវមានការរើអើងនិងបែងចែកនៅពាត់សម្បត្តិនយោបាយនោះឡើយ នៅក្នុងឱកាសនោះដែរសម្តេចក្រឡាហមសូខេងក៏បានអញ្ជើញបំពាក់នៅគ្រឿងអសរិយយៈយុសជូនដល់ថ្នាក់ដឹកនាំមន្ត្រីនៃគណៈកម្មាធិការជាតិត្រៀមចាំការបោះឆ្នោតដែលមានស្នងដៃបំពេញភារកិច្ចជូនជាតិមាតុភូមិនារយៈពេលកន្លងមក ប <mí> ន្តមកអាយ៉ីដាំប្រជានប្រធានគណៈកម្មាធិការជាតិត្រួតចាំការបោះឆ្នោតបានថ្លែងសន្តកថាបិទ្ធអង្គសន្និបាតដោយបានជម្រាបជូនថាអង្គសន្និបាតបានធ្វើការពិនិត្យពិចារណាសម្ដៅធានាឲ្យការបោះឆ្នោតនេះពេកមុខកាន់តែមានភាពល្អប្រសើរឡើងដោយក្នុងនោះត្រូវត្រួតពិនិត្យការលម្អនៅក្នុងប័ណ្ណបញ្ជីនិងនីតិវិធីសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោត ពិសេសនីតិវិធីនៅក្នុងការសំអាតបញ្ជីបុគ្គលិកការកែតម្រូវឈ្មោះឬនឹងតិនន័យរបស់អ្នកបុគ្គលិកការផ្ទេរឈ្មោះនិងតិនន័យអ្នកបុគ្គលិកទៅគុំសង្កាត់ថ្មីរួមទាំងការចុះឈ្មោះអ្នកបុគ្គលិកដែលកិច្ចការទាំងអស់នេះត្រូវធ្វើឲ្យមានដំណាលភាពនិងមានប្រសិទ្ធភាពខ្ពស់និងត្រូវពង្រឹងនិងលើកតឹកចិត្តដល់ក្រុមប្រក្សសាគុំសង្កាត់នៅក្នុងការដឹកនាំក្រុមចុះឈ្មោះបុគ្គលិកកចប អនុវត្តភារកិច្ចធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះនិងចូលឈ្មោះបុគ្គលិកបោះឆ្នោតដែលកោជបបានធ្វើប្រតិភូកម្មអំណាចឲ្យបន្តថែមពីលើនេះទៀតត្រូវលើកកំពស់សមត្ថភាពយល់ដឹងដល់មន្ត្រីបោះឆ្នោតគ្រប់លំដាប់ថ្នាក់ថែមទៀតអំពីបົດបញ្ជានិងនីតិវិធីក្រមសិលធម៌សម្រាប់មន្ត្រីបោះឆ្នោតនិងឯកសារបົດរដ្ឋឋានផ្សេងៗទៀតដែលចេញដោយកោជបដើម្បីអនុវត្តភារកិច្ចរបស់ខ្លួនឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ រដ្ឋសនគមន៍ជាទីគោរពយើងងៀមមកមើលព័ត៌មានជាបន្តឯកឧត្តមខៀវកញ្ញារតទទួលសិភ័យដែលមានចំណងជើងថាកងប្រជ្បងនាយករដ្ឋមន្ត្រីដំណើរឈ្មោះទៅបន្តវេនហ៊ុនម៉ាណែតពីឯកឧត្តមឆាយសុផល់អ្នកចងក្រងសិភ័យចំនួន100ច្បាប់ សៀវភៅដំអំពីប្រវត្តិបុគ្គលបែបប្រវត្តិសាស្រ្តសម្រាប់អ្នកអានមានចំណងជើងថាកូនប្រុសច្បងនាយករដ្ឋមន្ត្រីដំណើរឈ្មោះទៅបន្ទោវេនហ៊ុនម៉ាណែតដែលចងក្រងរៀបចំឡើងដោយឯកឧត្តមឆៃសុខផលអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងជាអ្នកចងក្រងសៀវភៅបាននាំយកមកប្រគល់ជូនឯកឧត្តមខៀវកាញារិទ្ធរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចំនួន100ច្បាប់ ដើម្បីទុកចែកជូនថ្នាក់ដឹកនាំមន្ត្រីក្រសួងបរិមានបានអានយល់ដឹងទាំងអស់គ្នានៅព្រឹកថ្ងៃទី7ខែកក្កដាឆ្នាំ2022តាមការបញ្ជាក់របស់ឯកឧត្តមឆៃសុខផលបានឲ្យដឹងថាសៀវភៅកូនប្រុសច្បងនយុក្រិតមន្ត្រីដំណើរឈ្មោះទៅបន្តវេនហ៊ុនម៉ាណែតត្រូវបានបោះពំលឹកទី1ចំនួន20,000ច្បាប់គឺជាឯកសារជំនួយស្មារតីនិងក៏ជាសៀវភៅប្រវត្តិសាស្ត្រមួយផងដែរសម្រាប់បတ်អ្នកអានចំនួនចាស់ថ្មីផ្ដើមចេញពីសៀវភៅបងប្អូនប្រុសទាំង3ឈាមថ្មីក្នុងចំណោម អ្នកបន្ទោវិនដែលឯកូដំឆៃសុផលបានចងក្រងឡើងគឺផ្ដោតលើប្រវត្តិមួយចំនួនរបស់ឯកូដំបដិទ្ធហ៊ុនម៉ាណែតឯកូដំហ៊ុនម៉ាណិតនិងឯកូដំហ៊ុនម៉ាណីជាកូនប្រុសរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយមនៃចក្រកម្ពុជានិងសម្តេចកតេព្រឹទ្ធបដិទ្ធប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាតក្រហមកម្ពុជាសៀវភៅថ្មីនេះបានសម្រាប់យកតែប្រវត្តិរបស់ឯកូដំបដិទ្ធហ៊ុនម៉ាណែតតែប៉ុណ្ណោះនៅក្នុងសៀវភៅកូនប្រុសច្បងនាយករដ្ឋមន្ត្រី ដំណើរឈ្មោះទៅបន្ទោវេនហ៊ុនម៉ាណែតគឺមានចំណុចខ្លះដូចគ្នាទៅនឹងសៀវភៅបងប្អូនប្រុសទាំងបីឈាមថ្មីក្នុងចំណោមអ្នកបន្ទោវេន ពន្តែបានធ្វើបច្ចុប្បន្នភាពដោយបញ្ថាំប៉ដាមៀនទៅទួល២សម្តេចជុហ៊ុនសែននិង២ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតរួមទាំងបញ្ចូលសកម្មភាពនិងព្រឹត្តិការណ៍ថ្មីៗតាក់តងឯកឧត្តមហ៊ុនម៉ាណែតឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារ៉តបានកោតសរសើរចំពោះឯកឧត្តមឆៃសុខផលដែលបានចងក្រងបង្កើតស្នាដៃសៀវភៅដ៏មានសារៈសំខាន់នេះឡើងសម្រាប់ឲ្យអ្នកអានបានយល់ដឹងពីជ្រម្អើក្នុងកិច្ចការមួយចំនួន អៃគូដាំរដ្ឋមន្ត្រីបានលើកទឹកចិត្តដល់អៃគូដាំឆៃសុផលបន្តសិក្សាស្រាវជ្រាវសសេចងក្រងសៀវភៅផ្សេងផ្សេងបន្តទៀតដើម្បីទុកជាឯកសារជំនួយស្មារតីសម្រាប់យុវជនចំនួនក្រោយបានសិក្សាស្រាវជ្រាវបន្ថែមទៀតជាការលើកទឹកចិត្តដល់អ្នកនិពន្ធសសេចងក្រងសៀវភៅអៃគូដាំរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានផ្តល់ថវិកាចំនួន2លានរៀលដល់អៃគូដាំឆៃសុផលនាឱកាសនេះផងដែរ ឬទេសនេះជាជំន िती គោរពតាក់ទងទៅនឹងវិស័យកសិកម្មឯកឧត្តមវិញសុខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអញ្ជើញទៅទស្សនកិច្ចជាមួយនឹងឯកឧត្តមអាយការដ្ឋតំណ ूत វិសាមញនិងពេញសមត្ថភាពនៅប្រទេសជប៉ុនប្រចាំនៅព្រះរាជាណាចក្រកម្ពុជា នៅទីស្ត <Pre> ីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមរដ្ឋមន្ត្រីវ័យសុខុនបានទទួលជួបពិភាក្សាការងារជាមួយឯកឧត្តមមីកាមិម៉ាស <Siglla bass anc não Signa> ាហิរ៉ូឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៅប្រទេសជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជាក្នុងនាមរាជរដ្ឋាភិបាលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងខ្លួនលោកផ្ទាល់ ឯកឧត្តមរដ្ឋមន្ត្រីតាមរយៈឯកឧត្តមអគ្គរដ្ឋទូតបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះរដ្ឋាភិបាលនិងប្រជាជនជប៉ុនដែលបាននិងកំពុងជួយអបអរគ្រប់គ្រងដល់ការកសាងនិងអភិវឌ្ឍនៅកម្ពុជាជាពិសេសវិស័យកសិកម្មតាមរយៈអង្គការជ اي ការពិតណាស់រដ្ឋគម្រោងកម្ពុជាទាំងនោះបាននិងកំពុងជួយរួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍវិស័យកសិកម្មកម្ពុជាឱ្យមានការរីកចម្រើនធានាសន្តិសុខស្បៀងបងការប្រជាជនល កែប្រែកម្រិតជីវភាពនិងបង្កើនបរិមាណផលិតប្រកបដោយនិរន្តរភាពធានាគុណភាពសុវត្ថិភាពតាមប្រយោគកានុវត្តបច្ចេកាយកពជាសំស្របទំនើបទាន់សម័យធននឹងការប្រែប្រួលអាកាសធាតុបរិយាប័ន្ននិងនវានុវត្តឈានទៅសម្រេចឲ្យបាននៅចក្ខុវិស័យរបស់រាជរដ្ឋាភិបាលក្នុងការនាំចេញកសិផលទៅកាន់ទីផ្សារអន្តរជាតិឯកឧត្តមអាយការដ្ឋទូតបានបញ្ជាក់ថាឆ្នាំនេះជាឆ្នាំមួយមានលក្ខខណ្ឌពិសេសគួរឲ្យកត់សម្គាល់ គឺនាយករដ្ឋមន្ត្រីជប៉ុននិងរដ្ឋមន្ត្រីការពាជាតិជប៉ុនបានមកបំពេញទស្សនកិច្ចនៅកម្ពុជាហើយសម្តេចតេជោហ៊ុនសែនក៏បានអញ្ជើញទៅបំពេញទស្សនកិច្ចជាផ្លូវការនៅប្រទេសជប៉ុនផងដែរក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងឆ្នាំនេះនាយករដ្ឋមន្ត្រីជប៉ុននិងរដ្ឋមន្ត្រីការបរទេសក៏នឹងក្រុងអញ្ជើញមកចូលរួមផងដែរនៅឆ្នាំ2023គឺជាឆ្នាំគម្រប់ខួប70ឆ្នាំនៃចំណងការទូតរវាងប្រទេសទាំងពីរផងដែរ 70ឆ្នាំប្រទេសទាំងពីរបានបន្តរដ្សាសាមគ្គីភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការយ៉ាងល្អប្រសើរគូជីវិតទីមទនៈហើយសង្ឃឹមថាចំណងកិច្ចសហប្រតិបត្តិការនេះនឹងនៅតែបន្តពង្រឹងនិងពង្រីកឲ្យកាន់តែរឹងមាំថែមទៀតឯកឧត្តមបានជម្រាបជូនឯកឧត្តមរដ្ឋមន្ត្រីការនៅថ្ងៃទី19ខែមុគនេះ ឯកឧត្តមអនុរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជប៉ុននឹងមកបំពេញទស្សនកិច្ចនៅកម្ពុជាហើយនៅពេលនោះជាឱកាសដែលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៃប្រទេសយើងទាំងពីរមានឱកាសធ្វើការពិភាក្សាផ្លាស់ប្តូរបទពិសោធន៍ទៅលើសម្ណើជួយគ្រប់គ្រងលើការងីតិបច្ចេកទេសសំខាន់ៗជាអាចការកែឆ្នៃអាហារក្របចន្ទទីជេកស្វាយក្រពូចការកសាងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រង ការលើកកំពស់សមត្ថភាពផលិតកាយច្នៃទាំងធនធានមនុស្សនិងឧបករណ៍សម្ភារៈកាយច្នៃលក្ខដោយလိုက်ចម្ពោះសំណើឲ្យពិនិត្យលើលក្ខខណ្ឌនៃការនាំចេញកសិផលទៅកាន់ទីផ្សារជប៉ុនដោយជាផ្លែស្វាយក៏អាចលើកយកមកពិភាក្សានេះឱកាសនោះផងដែរឯកឧត្តមប្រធានរដ្ឋមន្ត្រីបានជំរាបជូនភ្ញៀវថាការកសាងខ្សែច្រវាក់ដំឡែកបន្តែមហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងការពង្រឹងលើការផលិតកាយច្នៃវត្ថុធាតុដើមក្រៅការប្រមូលផល រួមជាមួយនឹងការបដិទុននឹងការលើកកម្ពស់សមត្ថភាពគុណភាពផលិតដល់សហគ្រាសធុនតូចនិងមធ្យមគឺជាការចាំបាច់នៅពេលបច្ចុប្បន្នដើម្បីប្រជាជនកម្ពុជាទទួលបានដំឡៃបន្ថែមនិងទីផ្សារការងារផងដែររីឯការត្រួតពិនិត្យគុណភាពក្របពូជដំណាំស្រូវការគ្រប់គ្រងនឹងការປັບປ្រាឆ្នាំកសិកម្មក៏ជាតម្រូវការដ៏ចាំបាច់របស់កម្ពុជាក្នុងការពង្រឹងការផលិតនាំចេញប្រកបទៅដោយគុណភាពនិងសុវត្ថិភាពជាពិសេសការកែឆ្នៃក្របស្វាយច ទីក៏ជាអធិភាពខ្ពស់ដែលក្រសួងបាននឹងគំពងសហការជាមួយដៃគូអភិវឌ្ឍន៍និងវិស័យឯកជនធ្វើការកិត្តគូនិងយកចិត្តទុកដាក់ខ្ពស់ធ្វើយ៉ាងណាឆ្លោយតបតាមស្តង់ដារជប៉ុនដែលមានគុណភាពកម្រិតពិភពលោកហើយពិតណាស់បើកម្ពុជាអាចធ្វើបាននោះផលិតផលកម្ពុជាអាចនឹងនាំជញ្ជិញទៅកាន់ទីផ្សារអន្តរជាតិបានយ៉ាងទូលំទូលាយអ្វីដែលឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងគឺជាប្រធានបទសំខាន់សំខាន់ផងដែរសម្រាប់លើកយកមកពិភាក្សា សំណើសូមពិចារណាជួយឧបត្ថម្ភនិងគាំទ្រពីរដ្ឋាភិបាលជប៉ុនតាមរយៈឯកឯកដំណអនុរដ្ឋមន្ត្រីកសិកម្មរខាប្រមាញ់និងនេសាទជប៉ុនដែលនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជានាពេលឆាប់ៗខាងមុខនេះឯកឯករដ្ឋទូតក៏បានលើកឡើងទៀតថាវិស័យកសិកម្មកម្ពុជាបានដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយជំរុញកំណើនសេដ្ឋកិច្ចបង្កើតការងារនៅមូលដ្ឋាននិងបង្កើតប្រជាជំនោរទាំងក្នុងពេលបច្ចុប្បន្ននិងអនាគត ព្រឹត្តិផលកសកម្មកម្ពុជាដែលមានគុណភាពល្អៗជាច្រើនមានសក្តានុពលសម្រាប់ទទួលបានការยอมទទួលទីផ្សារអន្តរជាតិរួមទាំងទីផ្សារជប៉ុនផងដែរឧទាហរណ៍មានដូចជាអង្គការជេតស្វាយចន្ទទីនិងរាជលកដូច្នេះការកសាងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រង ការលើកកំពស់សមត្ថភាពកាយច្នៃការជួយបណ្ដោះបណ្ដានិងផ្សព្វផ្សាយបច្ចេកទេសគឺជាអធិភាពចម្បងសម្រាប់អង្គការជ اي ការយកទៅពិនិត្យពិចារណាតាមសំណើរបស់អគ្គឯកដំរដ្ឋមន្ត្រីហើយទាំងអស់នេះគឺស្ថិតនៅក្នុងរបៀបវិរិយនៃជំនួបពិភាក្សារបស់អគ្គឯកដំរដ្ឋមន្ត្រីកសិកម្មជប៉ុនជាមួយអគ្គឯកដំរដ្ឋមន្ត្រីក្រសួងកសិកម្មកម្ពុជានាពេលខាងមុខ ទលទេសនកជនជាទីគោរពចំពោះបរមានជាបន្ទអាយកដំបានសរស័កអញ្ជើញដឹកនាំក្រមការងារអន្តរក្រសួងប្រជុំពិភាក្សានិងអនុម័តឯកសារផែនការយុទ្ធសាស្ត្រទាញយកអត្ថប្រយោជន៍ជាអតិបរមាពីកានុវត្តកិច្ចប្រំប្រែងពាណិជ្ជកម្មសេរី ឯកឧត្តមប៉ាន់សរស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានធ្វើជាអធិបតីភាពក្នុងការដឹកនាំក្រុមការងារអន្តរក្រសួងស្ថាប័នប្រជុំពិភាក្សានិងអនុម័តឯកសារផែនការយុទ្ធសាស្ត្រទាញយកអត្ថប្រយោជន៍ជាអតិបរមាពីការអនុវត្តកិច្ចប្រឹងប្រែងពាណិជ្ជកម្មសេរីមុននឹងដាក់ឆ្លងជូនទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីពិនិត្យនិងសម្រេចជាលើកចុងក្រោយក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងការកោតសរសើរនឹងវិដំណ័យខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមការងារពពកប៉ុនដែលបានសហការគ្នាយ៉ាងល្អក្នុងការសិក្សា នឹងចងក្រងឯកសារដែលមានសារៈសំខាន់នេះសម្រាប់ជាមូលដ្ឋានក្នុងការអនុវត្តផែនការសកម្មភាពរបស់ក្រសួងស្ថាប័នពាក់ព័ន្ធសម្ដៅរួមចំណាយក្នុងការជំរុញកំណើនពាណិជ្ជកម្ម តេទៀងវិនិច្ឆ័យបង្កើតការងារក្នុងការបន្តថយភាពក្រៃក្ររស្របតាមយុត្តសាសចកតកានដំណាក់កាលទី4របស់រដ្ឋថាភិបាលអៃគូដំរដ្ឋមន្ត្រីបានតល់ថាគោលបំណងសំខាន់នៃការរៀបចំផែនការយុត្តសាសនេះឡើងគឺដើម្បីជ្រើសរើសទំនាញនាំចេញសក្តានុពលរបស់កម្ពុជាដោយប្រើប្រាស់ទីផ្សារដែលមានស្រាប់ដើម្បីទៀងយកប្រយោជន៍ជាអតិបរមាក្នុងការអនុវត្តកិច្ចប្រំព្រៀងពីនិចកម្មសិរ័យទាំងនោះ ក្នុងន័យនេះការសិក្សាបានបង្ហាញថាកម្ពុជាមានឧត្តមភាពប្រកួតប្រជែងខាងផលិតផលអវយវសម្រាប់ធ្វើការនាំចេញតើអវយវជាបញ្ហាប្រឈមរបស់កម្ពុជាក្នុងការនាំចេញនឹងត្រូវដោះស្រាយបែបណានឹងការតេញតាញអ្នកវិនិច្ឆ័យសម្រាប់ចម្រុញផលិតផលកាយច្នៃនឹងបង្កើនដំណ ্লাই បន្ថែមអាយុឧត្តមរដ្ឋមន្ត្រីបញ្ជាក់ថាក្រមការងារបានផ្ដោតទៅលើការសិក្សាលើមុខតំណែងអាទិភាពចំនួន10មុខមុនគេរួមមានទី1ស្រូវអង្ករ2ដំឡូងមី3ចេក 4មានបៃលិន5ស្វាយ6ស្វាយចន្ទទី7សាច់8កៅស៊ូធម្មជាតិ9ម្នាស់និង10មរេចព្រមទាំងការតាក់ទាញអ្នកវិនិច្ឆ័យធ្វើជាមូលដ្ឋានដើម្បីធ្វើការសិក្សាស្រាវជ្រាវនិងធ្វើជាគំរូសម្រាប់កិច្ចប្រំព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីផ្សេងទៀតអាយុគតំរដ្ឋមន្ត្រីរំលឹកថាផែនការយុទ្ធសាស្ត្រនេះ ត្រូវបានចាប់ផ្ដើមរៀបចំនៅត្រីមាសទី4នៃឆ្នាំ2020និងបានសម្រេចសេចក្តីព្រៀងបកឋមនៅឆ្នាំ2021ដោយបានឆ្លងកាត់កិច្ចប្រជុំផ្ទៃក្នុងនិងកិច្ចប្រជុំប្រមូលធៀបចូលនៃអន្តរក្រសួងស្ថាប័នពាក់ព័ន្ធសរុបចំនួន7លើកកិច្ចប្រជុំជាមួយវិស័យឯកជនកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021និងកិច្ចប្រជុំអន្តរក្រសួងក្រមអធិបតេយ្យឯកឧត្តមអាក្យបណ្ឌិតសភីចាអូនពនមូនីរតអបនយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីថ្ងៃទី តាម៣ខែវិច្ឆិកាឆ្នាំ2021កន្លងទៅតាមប្រព័ន្ធវីដេអូក្នុងក្របខ័ណ្ឌក្រសួងពាណិជ្ជកម្មអាយគូដាំរដ្ឋមន្ត្រីបានដឹកនាំកិច្ចប្រជុំដើម្បីពិនិត្យកែសម្រួលឯកសារឲ្យស្របតាមស្មារតីអង្គប្រជុំជាពិសេសអនុសាសន៍របស់អាយគូដាំអគ្គបណ្ឌិតសភាចារ្យអូនពនមូនីរតឲ្យក្រមការងារបានបញ្ចប់ការកែសម្រួលចុងក្រោយបំផុតនៅថ្ងៃទី6ខែមេសាឆ្នាំ2022 ជាកិច្ចបញ្ចប់ឯកឧត្តមរដ្ឋមន្ត្រីបានសំណូមពរឲ្យដំណាងក្រសួងស្ថាប័នពាក់ព័ន្ធជួយផ្ដាល់ធៀបចូលឲ្យបានឆាប់រហ័សដើម្បីឲ្យក្រុមការងារលេខាធិការដ្ឋានអាចបញ្ចប់ឯកសាររៀបចំផែនការយុទ្ធសាស្ត្រទាញយកអត្ថប្រយោជន៍ជាអតិបរមាពីការអនុវត្តកិច្ចប្រំប្រែងពីនិចកម្មសេរីនេះក្នុងពេលឆាប់ៗនេះព្រោះថាកិច្ចប្រំប្រែងពីនិចកម្មសេរីទ្វេភាគីកម្ពុជា-ចិននិងកិច្ចប្រំប្រែងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយដំបង់បានចូលជាធរមានកាលពីថ្ងៃទី1ខែមករាឆ្នាំ2022ហើយ កិច្ចប្រំពរៀងពីនិចកម្មសេរីទ្វេភាគីកម្ពុជាសាធារណរដ្ឋកូរ៉េក៏នឹងត្រូវជួលជាធម្មានក្នុងពេលឆាប់ៗខាងមុខនេះផងដែរសូមជម្រាបជូនថានៅក្នុងឱកាសនោះក៏មានការធ្វើបដបញ្ហាពីអេចូដាំសៀងថៃរលលេខាធិការក្រសួងពាណិជ្ជកម្មអំពីវឌ្ឍនភាពការងារជូនដល់អង្ប្រជុំដើម្បីផ្តល់ជាយោបល់និងធៀបចូលសំខាន់ៗក្នុងការកែសម្រួលផែនការយុទ្ធសាសនេះឲ្យកាន់តែល្អប្រសើរនិងឈានដល់ការបញ្ចប់ឲ្យកាន់តែឆាប់ផងដែរ ព្រះទស្សនិកជនជាទីគោរពឯកឧត្តមរ៉ូហ្វីឧស្មានចោះសួរសុកតុកនិងប្រក ོས་ ផ្ទះចំនួន2ខ្នងជូនដល់បងប្អូនទីតួក្រនៅស្រុកទឹកឈូខេត្តកម្ពុត អៃកិដាំប្រូហ្វីអូស្ម៉ាន់តំណាងរាជមណ្ឌលខេត្តពោធិ៍សាត់លោកជំទាវម៉ាន់ណាវីតំណាងរាជមណ្ឌលភ្នំពេញនិងអៃកិដាំរដ្ឋលេខាធិការអនុរដ្ឋលេខាធិការបានចុះសាក់ស៊ូសពទុកនិងប្រគល់ផ្ទះចំនួន2ខ្នងជូនដល់បងប្អូនទីតាក់ក្រដែលឋិតនៅភូមិកំពង់កែខុំត្រពាំងសង្កែស្រុកទឹកឈូខេត្តកម្ពុជាដែលចំណាយថវិកាប្រមាណជាង4600ដុល្លារអាមេរិកដែលបានឧបត្ថម្ភគ្រឹះសាស្ត្រក្រៃក្រក្នុងមួយគ្រួសារ50000រៀលផងដែរ មានព្រឹះសះនៅក្នុងឱកាសនោះដែរអាយជីដាំរ៉ូហ្វីអូស្មាន់បានបញ្ជាក់ថាដោយមានការដឹកនាំដ៏ត្រឹមត្រូវនិងประกอบដោយកិត្តិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតបធ្វើឲ្យយើងមានការរីកចម្រើនលើគ្រប់វិស័យដោយជាហេតុថារាជការសម្ព័ន្ធផ្លូវថ្ណល់សាលារៀនមន្ទីរពេទ្យនិងវិស័យផ្សេងៗទៀតជាច្រើន។ ជាពិសេសសម្តេចតេជោបានផ្តល់ឱកាសដល់បងប្អូនសាសនិកអ៊ីស្លាមនៅទូតទាំងប្រទេសមានសិទ្ធិពមកត្តពទូក្រមាបានចូលរៀនតាមសាសនានិងថតរូបអត្តសញ្ញាណប័ណ្ណនិងមិនប្រកាន់ពូជសាសន៍ជាดำនិងបានផ្តល់ឲ្យសាសនិកអ៊ីស្លាមនៅទូតទាំងប្រទេសចូលរួមអភិវឌ្ឍសហគមន៍និងប្រទេសជាតិ ឯកឧត្តមប្រវីអូស្មាន់បានមានប្រសាសន៍ថាយាងពិតជាមានសំណាងខ្លាំងណាស់ដែលមានធ្នាក់ដឹកនាំប្រកបដោយកិត្តិបណ្ឌិតនិងប្រាជ្ញាជ្រះជ្រៃដែលជួយឲ្យប្រទេសកម្ពុជាឆ្លងផុតពីដំណាក់កាលដ៏សែនលំបាកពីសម័យសង្គ្រាមទើបធ្វើឲ្យបងប្អូនប្រជាពលរដ្ឋរស់រៀនមានជីវិតរហូតមកដល់សពថ្ងៃនេះហើយមួយវិញទៀត សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យប្រទេសកម្ពុជារួចផុតពីជំងឺ Covid-19 ដែលរាជរដ្ឋាភិបាលនៅទូទាំងសកលលោកហើយសម្ដេចបានរៀបរပ်គ្រប់មជ្ឈបាយដើម្បីទទួលបានវ៉ាក់សាំងសម្រាប់ចាក់ជូនដល់បងប្អូនប្រជាពលរដ្ឋដោយឥតគិតថ្លៃដែលកត្តាទាំងនេះឲ្យเติบធ្វើឲ្យប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់លេខ2ទូទាំងពិភពលោកនៅក្នុងការទប់ស្កាត់ជំងឺ Covid-19 អាយ្យកោដមមានប្រសាសន៍បន្តថា កម្ពុជាក្រុមការដឹកនាំរបស់សម្លេចដៃជូបានធ្វើឲ្យស្ថានភាព Covid-19 បានស្ងាត់ស្ងៀមរហូតដល់រយៈពេល52ថ្ងៃជាប់ៗគ្នាកម្ពុជាមិនមានអ្នកវិជ្ជមាន Covid នោះទេរហូតដល់ថ្ងៃទី53ទើបកម្ពុជាចាប់ផ្ដើមរកឃើញអ្នកវិជ្ជមាន Covid-19 ជាបន្តទៀតដូច្នេះសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវចេះរក្សាអនាម័យគម្លាតអនុវត្តនៅវិធីសាស្ត្រ3កុំ3ការពារនិងចូលរួមចាក់វ៉ាក់សាំងដើម្បីបង្ការភាពស្ពុំនៅក្នុងសហគមន៍ កាត់បដិសខ្សែចម្លងកូវីដ19សូមបញ្ជាក់ថាអํานายទាំងនេះទទួលបានការអបឋមពីសព្រជនក្រៅប្រទេសតាមរយៈមូនិធីអាស៊ានដើម្បីការអប្រុមនិងអភិវឌ្ឍ ក្រសួងសង្គមការកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបាននឹងកំពុងបង្កើនការលើកកម្ពស់ឲ្យប្រសាឡើងប្រសិទ្ធភាពសន្តិសុខសង្គមសេវាសកលមាលភាពសង្គមនិងផ្តល់សេវាស្ដារលទ្ធភាពកាយសម្បទាដើម្បីឆ្លើយតបនឹងស្ថានភាពវិវត្តជាក់ស្ដែងក្នុងប្រទេស ឯកឧត្តមមែនសុចិត្តរដ្ឋលេខាធិការក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនិតិសម្បទាក្នុងកិច្ចប្រជុំបូកสรุปលទ្ធផលការងាររបស់អគ្គនាយកដ្ឋានបច្ចេកទេសនិងលើកតឿដៅអនុវត្តរបស់អគ្គនាយកដ្ឋានសេវាសង្គមការិច្ចលើកឡើងថាតម្រូវការចាំបាច់ក្នុងកិច្ចការលើកកំពស់វិស័យសង្គមការិច្ចនេះជាផ្នែកការអភិវឌ្ឍជាតិរបស់កម្ពុជាឆ្នាំ2050 បម្រើការលើកកម្ពស់សុខុមាលភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឈ្មោះទៅលើការផ្លាស់ប្តូរជាវិជ្ជមាននៅកម្រិតជីវភាពនិងគុណភាពជីវិតប្រជាពលរដ្ឋកម្ពុជាគ្រប់រូបដូច្នេះក្រសួងសង្គមអាកិច្ចដើតតួនាទីយ៉ាងសំខាន់ក្នុងការរួមចំណែកដោះស្រាយបញ្ហាប្រជាប្រជានុរដ្ឋក្រីក្រនិងងាយរងគ្រោះព្រមទាំងឲ្យមានសង្គតធភាពអាយចដមម៉ែនសុចិតបានគូបញ្ជាក់ទៀតថា អក្យនុគតឋានសេវាសង្គមការិច្ចត្រូវបន្តប្រឹងប្រែងអនុវត្តទូន िती ភិរិគិច្ចរបស់ខ្លួនទៅតាមស្ថានភាពនិងបប្រតិបត្តិការវិវត្តនៃសម័យបច្ចេកវិទ្យាទំនើបនិងគ្រប់ចាំប្រតិទិនការងារឲ្យបានច្បាស់លាស់ដើម្បីសម្រេចការងារតាមគោលដៅកំណត់តបនឹងស្ថានភាពក្នុងប្រទេសនិងតំបន់ដោយលែកអាយជីដាំតូចចន្ទនីអក្យនុគតសេវាសង្គមការិច្ចអាងថា អក្យុគកឋានបច្ចកទេនិងនយុគឋានសង្គមសិកបានពិនិត្យនិងកែសម្រួលលក្ខខណ្ឌបរដ្ឋានកតិយុទ្ធនិងបន្តពង្រឹងនីតិរន្តរភាពការងារមនុស្សជាតិអតិត្យៈយុទ្ធជនឲ្យកាន់តែប្រសើរឡើងជំរុញឲ្យអនុវត្តផែនការសកម្មភាពដំណាក់កាលទី2ឆ្នាំ2021ដល់ឆ្នាំ2025នៃគលនយោបាយជាតិស្ដីពីមនុស្សជាតិអាយកាដមតូចនីបានបន្តបន្ថែមទៀតថាមិនត្រឹមតែប៉ុណ្ណោះ និយុត្តិកម្មសង្គមសិក្យបានពង្រឹងសមត្ថភាពដល់ថ្នាក់ដឹកនាំនិងមន្ត្រីជំនាញគ្រប់លំដាប់ថ្នាក់អនុវត្តការងារផ្តល់សេវាសង្គមសិក្យឲ្យបានកាន់តែទូលំទូលាយបូករួមផ្សំនឹងការធ្វើកម្ណែតទ្រង់ជាចរន្តទៀតប្រកបដោយដំណ្លាភាព គូជំរាបថាអំឡុងពេលកម្ពុជារងនូវផលប៉ះពាល់ដោយសារជំងឺកូវីដ -19 និងបាត់បង់សហគមន៍กระทรวงសង្គមការិច្ចបានសម្រប់សម្រួលផ្តល់ជាសាច់ប្រាក់ដល់ពលរដ្ឋក្រីក្រស្ត្រីមេផ្ទៃពោះឆ្លងទុនលីកុមារកំព្រាជនមានពិការភាពជនមានវិបល្លាសមាធីនិងអ្នកញៀនគ្រឿងញៀននៅទូទាំងប្រទេស រដ្ឋមន្ត្រីជំនាញគច្ឆតិគោរពព័រមានជាបន្តឯកឧត្តមសៅសរឿនអញ្ជើញជួបប្រជុំពិភាក្សាការងារជាមួយព្រឹទ្ធិភូសាធិរណរដ្ឋកូរ៉េឧត្តមសនីឯកសៅសរឿនអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាទទួលបន្ទុកការងារនាយកដ្ឋានកិច្ចការយោធាស៊ីវិលក្រសួងការពារជាតិ នាព្រឹកថ្ងៃទី7ខែកក្កដានេះបានអនុញ្ញាតឲ្យប្រតិភូអង្ការ AGM ដឹកនាំដោយပါស្ទ័រគីមសាំងយ៉ុននិយុត្តប្រតិបត្តិអង្ការ AGM នៃសាធារណរដ្ឋកូរ៉េនិងសហការីដោយអេកូដាំសៅសៅរឿនអក្យនិយុរងបានថ្លែងនឹងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះដំណើរទស្សនកិច្ចរបស់ប្រតិភូអង្ការ AGM ដែលដឹកនាំដោយပါស្ទ័រគីមសាំងយ៉ុនដែលបានធ្វើទស្សនកិច្ចនៅព្រះរាជានៅចក្រកម្ពុជានិងបានឆ្លៀតមកទស្សនកិច្ចនៅសាលាបណ្ដមណ្ដាលវិទ្យាជីវៈកុំព្យូទ័រនិងភាសាបរទេស របស់នាយកដ្ឋានកិច្ចការយោធាស៊ីវិលតាមរយៈការសម្រាប់សម្ួរពីលោកគ្រូ Pastor Kim Tae Kwan បេសកជនคริสเตียนនៃសាធារណរដ្ឋកូរ៉េប្រចាំព្រះរាជាណាចក្រកម្ពុជាសាលាបានធ្វើកិច្ចសហប្រតិបត្តិការជាមួយបណ្ដាស្ថាប័នផ្សេងផ្សេងនិងជាមួយអង្គការ AGM នាបណ្ដាឆ្នាំកន្លងមកនេះ ជាពិសេសមានការជួយឧបត្ថម្ភនៅថាវិការចំនួន10000ដុល្លារសហរដ្ឋអាមេរិកសម្រាប់ជួយជុលបន្ទប់សិក្សានារឆ្នាំ2018កន្លងមកបានផ្ដល់អាហារឧបករ៍ភាសាកូរ៉េជូននីតិហានបានទៅបន្តការសិក្សានៅសាកលវិទ្យាល័យភេឆេនៃសាធារណរដ្ឋកូរ៉េនៅក្នុងឆ្នាំ2020ដល់ឆ្នាំ2021ចំនួន2រូបមានអនុសិស្សន័យតូខុតចំណាននិងកញ្ញាសំណាងម៉ានិចផងដែរပါស្ទ័រគីមសាំងយ៉ុននាយកប្រតិបត្តិអង្គការបានសម្ដែងនៅមោទនភាពយ៉ាងខ្លាំង ចំពោះការទទួលស្គាល់ពីសំណាក់ថ្នាក់ដឹកនាំនីតិហ៊ានក្នុងនយុកាធាននេះសិសអបញ្ជាពីកិច្ចសហប្រតិបត្តិការរវាងអង្គការ AGM ជាមួយថ្នាក់ដឹកនាំនយុកាធានកិច្ចការយោធា Civil ក្នុងការចូលរួមពង្រឹងវិស័យបណ្ដុំបណ្ដាល thonthien មនុស្ស ដល់កងយុទ្ធពលខេមរៈភូមិន្ទលើការពង្រឹងពង្រីកវិស័យការពីជាតិឲ្យកាន់តែប្រសើរឡើងឯកឧត្តមសៅសារឿនក៏បានស្នើដល់ប្រធានប្រតិបត្តិអង្គការ AGM បន្តជួយឧបត្ថម្ភសម្ភារៈថ្មីថ្មីបន្ថែមទៀតដើម្បីបំរើឲ្យការបណ្ដុះបណ្ដាលនិងការកសាងប្រភពធនធានមនុស្សក្នុងកងយុទ្ធពលខេមរៈភូមិន្ទពិសេសចំពោះនីតិហាននីតិហានរងនិងពលតិហានកំពុងបំពេញកាងារក្នុងក្រសួងការពីជាតិនិងអគ្គបញ្ជាការដ្ឋានអំពីផ្នែកភាសាបរទេសនិងវិស័យព័ត៌មានវិទ្យា ជាក្នុងកងតបឲ្យកាន់តែមានការរីកចម្រើនថែមទៀតដូចណែអេកូដាំសង្ឃឹមថាការជួយឧបត្ថម្ភពីសํานាក់ភិគិមិតនៃសាធារណរដ្ឋកូរ៉េកណ្ដុងមកនិងបន្តជួយថ្មីថ្មីបន្ថែមទៀតទៅតាមការកងវាការបស់កងតបកម្ពុជាលើវិស័យបណ្ដមបណ្ដាលថនធានមនុស្ស បន្តមកប្រតិភូក៏បានចុះពិនិត្យមើលតាមបੰឌុបសិក្សានេះមួយនេះមួយនឹងបណ្ណាល័យដែលជាជំនួយរបស់ភ្នាក់ងារមិត្តអន្តរជាតិនៅសាលាបណ្ដុបបណ្ដាលវិទ្យាជីវៈកុំព្យូទ័រនិងភាសាបរទេសអំពីការវិវត្តរីកចម្រើនរបស់សាលាដោយឧត្តមសេនីតូសៅដារាវុធនាយកនយុកាធានកិច្ចការយោធាស៊ីវិលក្រសួងការពារជាតិបានបង្ហាញពីសមិទ្ធផលស្នាដៃនៃកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសមិត្តអន្តរជាតិពិសេសពីភ្នាក់ងារអង្គការ AGM នៃសាធារណរដ្ឋកូរ៉េលោក មកវិទ្យាសិក្សាភាសាបារតេអៃគូដមនាយកសៅដារាវតបានបញ្ជាក់ថារយៈពេលនៃកិច្ចសហប្រតិបត្តិការរហូតមកដល់ពេលនេះជាង17ឆ្នាំហើយគិតចាប់ពីឆ្នាំ2005រហូតមកដល់ពេលបច្ចុប្បន្នហើយចំនួនជាសម្ភារៈបំរើការឲ្យការសិក្សាមានភាពចាស់មិនបំរើតនតាមតម្រូវការទៅតាមបច្ចេកវិទ្យានីដំណាក់ការបច្ចុប្បន្នក្នុងកងវ៉ាក់ខាតនៅធនធានគ្រូហើយសម្ភារៈទាំងនេះប្រើពីការសិក្សាចំនួនកុំព្យូទ័រនៅបានចូលរួមធ្វើបានចាក់វាក់សាំងរបស់ក្រសួងការពាជិទៀត ទុនដល់កងតបក្រមព្រុសាកងតបនឹងប្រជិយពរ័តបានជាង150000បានផងដែរសូមជម្រាបថានៅខែទី8ឆ្នាំ2022ខាងមុខនេះសាលានឹងបន្តបើកថ្នាក់សិក្សាទាំង6មុខវិជ្ជាឡើងវិញជាពិសេសសាលានៅតែបន្តបើកថ្នាក់សិក្សាភាសាកូរ៉េតាមការអនុញ្ញាតបើកឲ្យទូលំទូលាយនឹងការសិក្សាឡើងវិញគ្រប់គ្រឹះស្ថានឧត្តមសិក្សានៅទូទាំងប្រទេសដូច្នោះអៃគូដំសៅដារាវុទ្ធសង្ឃឹមថានយោបាយប្រតិបត្តិអង្គការ AGM នឹងបន្តឧបត្ថម្ភគាំទ្រដល់ កិច្ចដំណើរការរបស់សាឡានឹងការ method សិក្សាឲ្យបានល្អលើគ្រប់មុខវិជាដើម្បីបន្តជំរុញលើកទឹកចិត្តឲ្យសិក្ខាកាមម្នាក់ៗបានខិតខំសិក្សារៀនសូត្រលើភាសាអង់គ្លេសនេះនិងភាសាបរទេសផ្សេងៗទៀតឲ្យមានសមត្ថភាពខ្ពស់ដើម្បីមានភាពងាយស្រួលក្នុងការទំណាក់តំណងគ្នាជាលក្ខណៈអន្តរជាតិ ជាវត្ថុចំនួន5គូរួមទាំងគ្រឿងឧបភោគបរិភោគពេទ្យសម្ភារៈចិញ្ចឹមមុខ រែងកាតនិងបកចាយជាធាវីការក្នុងមួយវត្តមួយវត្តចំនួន800000រៀលជាអំណោយដល់សប្បុរសធម៌បំផុតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចកតីប្រិទ្ធបណ្ឌិតហ៊ុនរ៉ានីហ៊ុនសែនរួមទាំងសប្បុរសជននានាត្រូវបានឯកឧត្តមឧត្តមសណីឯកយិនច័ន្ទធួននិងលោកជុំទាវរួមទាំងនីតិហ៊ាននៃបញ្ជាការដ្ឋានកងឯកភាពអង្គរៈសម្តេចឌីជោនាយករដ្ឋមន្ត្រីនិងដំណាងដឹកស្ពងស្ពួរឯកឧត្តមហួយពិសិដ្ឋនិងលោកជុំទាវឯកឧត្តមហ៊ីងប៊ុនហៀងនិងលោកជុំទាវ នោមយកតវេប្រកិនព្រះសង្ឃគងចាំព្រះវស្សាអស់កលត្រីមាសតាមទីអារាមទាំង4ក្នុងសង្កាត់ច្រកមទេក្រុងបាវិតខេត្តស្វាយរៀងកាលពីព្រឹកថ្ងៃទី7កក្កដាទីអារាមទាំង4ដែលទទួលបានទៀនព្រះវស្សាឬឧបភោគបរិភោគបច្ច័យថេសជ្ជៈប្រេងការ៉ត ជាអំណោយដ៏សប្បរសធម៌របស់សម្ដេចឯកឧត្តមនិងសម្ដេចតេជោប្រធានបណ្ឌិតនៅពេលនោះរួមមានវត្តច្រកមកទេវត្តទួលសៃម៉ាវត្តសវណ្ណរៀងសៃនិងវត្តទួលអង្គស្វាយធំពិធីនេះបានប្រារព្ធធ្វើព្រមព្រំគ្នាក្នុងទីអារាមវត្តទួលសៃម៉ាក្នុងសង្កាត់ច្រកមកទេក្រុងបាវិតខេត្តស្វាយរៀងទៀនវោសាគឺជាពិធីសាសនាមួយរបស់ព្រះពុទ្ធសាសនាដែលមានអាយុកាលដ៏យូរលងណាស់មកហើយពលគឺធ្វើឡើងនៅថ្ងៃ1រោចខែអាសាឍដល់ថ្ងៃទី15កើតខែអាសត់ ជារៀងរាល់ឆ្នាំ ឯកុដមឧត្តមសេនីឯកយន្តចន្ទធួនមានប្រសាសន៍ឲ្យដឹងថាជារៀងរាល់ឆ្នាំសម្តេចដីជោននិងសម្តេចកតីប្រិទ្ធបណ្ឌិតតែងតែចាត់ឲ្យរូបឯកុដមនិងសហការីទាំងអស់នៃប៊ិងជាការរដ្ឋាណអង្ការៈនោមយកនៅទីនព្រះវរសាបច្ច័យរួមទាំងគ្រឿងឧបភោគបរិភោគពេទ្យសាជៈនិងប្រេងកាតវេប្រកិនព្រះសង្ឃគង់ចាំព្រះវរសាក្នុងទីអារាមទាំង4នេះមិនដែរអខានម្ដងណាឡើយដោយសារតែទីអារាមទាំងនេះមានការលំបាក់ខ្វះខាតនិងស្ថិតនៅតំបន់ចំណបត្តិឆ្ងាយដាច់ស្រយាលឯកុដម ខ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបំផុតប្រកេននឹងជូនចំពោះព្រះសង្ឃពុទ្ធបរិស័ទនិងប្រជាពលរដ្ឋចំណុះជើងវត្តទាំងបួនដែលបានខិតខំថែរក្សាការងារនិងកសាងនូវសម្បត្តិផលនានាក្នុងទីអារាមនេះមួយនេះមួយមានការរីកចម្រើនយ៉ាងឆាប់រហ័សពីមួយឆ្នាំទៅមួយឆ្នាំដែលនោះបងຫານពីការគោរពស្រឡាញ់ប្រតិបត្តិយ៉ាងខ្ជាប់ខ្ជួនរវាងព្រះសង្ឃនិងគ្រហះក្នុងការលើកស្ទួយវិស័យព្រះពុទ្ធសាសនាឲ្យកាន់តែរំមាំនិងដើម្បីជាសក្ខីភាពនៃការគោរពប្រណិបត្តិរបស់ព្រះសង្ឃពុទ្ធ ບໍລິສັດຈີຢູອັງຫວែងតຫ રી ງເຕ ជាមួយគ្នានេះអាយុឧត្តមឧត្តមសណីបានធ្វើការណែនាំប្រក ேன் ព្រះសង្ឃនៅប្រជាពលរដ្ឋចំណោះជើងវត្តទាំង4ត្រូវប្រកាន់ខ្ជាប់នៅប្រសាណែនាំនិងវិធីនការនានារបស់ក្រសួងសុខាភិបាល3កំ3កាពីសំដៅធ្វើយ៉ាងណារួមគ្នាប្រយុទ្ធប្រឆាំងទៅនឹងការរីករាយដែរនៃជំងឺ Covid-19 ដល់ការសាហានេះជាមួយនឹងមនុស្សធម៌ការចាញ់ពីទឹកចិត្តជ្រះថ្លានោះព្រះសង្ឃនៅពុទ្ធបរិស័ទចំណោះជើងវត្តទាំង4បានលើកឧទ្ទិសបួងសួងដល់វត្ថុស័ក្តិសិទ្ធិទេវតាថែរក្សាក្នុងលោក តាមជួយប្រោះប្រំបីបាច់ថៃរះសាការភាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតីប្រិយមន្ត្រីប៊ុនរ៉ានីហ៊ុនសែនរួមទាំងបត្រាបត្រ្តីនិងចៅចៅទាំងអស់របស់សម្ដេចទាំង twe សូមមានសុខភាពល្អបរិបូរកម្លាំងពលំមមួនអាយុយឺនយូរមានប្រាជ្ញាស្មារតីភ្លឺថ្លាដើម្បីបន្តថ្វត់នូវជាអ្នកដឹកនាំរីករតថាពិបាលនិងស្ថាប័នមនុស្សធម៌កាកបាទក្រហមកម្ពុជាឲ្យកាន់តែមានការរីកចម្រើនរឹងមាំជានិច្ចនិរន្តរតទៅ ព្រះសង្ឃក៏បានលើកឧទ្ទិសដល់វិញ្ញាណខណ្ឌអ្នកអគ្គញ្ញាមហាភិក្ខដីសពបរិស័កភគីថាប្តីហ៊ុននាងអបាសិកាឌីប៉ុកអបាស័កលិនគ្រីនិងអ្នកអគ្គញ្ញាប្រិទ្ធមហាអបាសិកាធម្មញ្ញាវិវត្តនាប៊ុនសៀងលីដែលបានទទួលមរណភាពលាចាកលោកយើងហើយនោះបានយងយិត្តទៅចាប់បដិសន្ធិនៅឋានសុគីបរមសកគ្រប់ប្រការនិងបានលាចាកផុតពីទុក្ខទោសផងទាំងពួងចាប់ពីពេលនេះតរៀងទៅ លោកលោកស្រីប្រិយមិត្តទូតទស្សនវិកជនជីវតិគោរពបរមីជាតិដែលយើងខ្ញុំទាំងពីរអ្នកបានជម្រាបជូននៅក្នុងពេលនេះសូមបិទបញ្ចប់ត្រឹមតែប៉ុនេះនៅវគ្គក្រោយទូតទស្សនវិកជននឹងបានតាមដានទស្សនៈជីវ៍បន្តនៅក្នុងវគ្គបរមីអន្តរជាតិដែលលាយចម្ពោះបធម្មានរបស់យើងខ្ញុំទាំងពីរអ្នកនៅក្នុងពេលនេះសូមអរគុណនិងសូមគោរពលា លោកលោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពបរមីមជាតិដែលយើងខ្ញុំទាំងពីរអ្នកបានជម្រាបជូននៅក្នុងពេលនេះសូមបំផុតបញ្ចប់ត្រឹមតែប៉ុនេះនៅវគ្គក្រោយទស្សនិកជននឹងបានតាមដានទស្សនាជីវបន្តនៅក្នុងវគ្គបរមីមអន្តរជាតិដែលលាយចម្ពោះវត្តមានរបស់យើងខ្ញុំទាំងពីរអ្នកនៅក្នុងពេលនេះសូមអរគុណនិងសូមគោរពលា